បាទសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ដែលចូលមកកាន់ channel របស់ខ្ញុំថ្ងៃនេះហើយថ្ងៃនេះគឺខ្ញុំចេញវីដេអូមួយនេះដើម្បីបកស្រាយទៅនឹង comment ក៏ដូចជាចម្ងល់របស់បងប្អូនមួយចំនួនដែលគាត់សួរមកខ្ញុំនៅ3សំណួរធំខ្ញុំគិតថា3សំណួរនេះគឺជា3គន្លឹះដែលធ្វើឲ្យ channel របស់បងប្អូនដែលធ្វើឲ្យ social media របស់បងប្អូនជាពិសេសគឺ YouTube និង Facebook page អាច grow ឬមិន growបងប្អូនថ្មីដែលអត់ទាន់ subscribe channel របស់ខ្ញុំបងប្អូនអាចចុច subscribe channel របស់ខ្ញុំបងប្អូនអាចចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅគន្លឹះទាក់ទងនឹងការរកលុយពី YouTube Facebook ហើយនឹងការលើកទឹកចិត្តផ្សេងទៀតពីខ្ញុំអញ្ចឹងថ្ងៃនេះខ្ញុំនឹងបកស្រាយនៅសំណួររបស់បងប្អូនទាំង3នេះបាទសំណួរទី1ដែលគាត់សួរនោះគាត់សួរថាតើគាត់គួរតែចាប់ផ្ដើមជាមួយនឹង YouTube ឬ Facebook page ឬ Instagram ឬ LinkedInសំណួរទី2នោះគឺគាត់សួរថាតើគាត់ប្រើប្រាស់នៅទេពកោសល្យរបស់គាត់នៅជំនាញរបស់គាត់ skill របស់គាត់ជំនាញអ្វីដែលគាត់មានហើយសំណួរទី3ដែលជាសំណួរជាកន្លឹះនោះគឺថាតើគាត់ target គាត់ផលិត content គាត់ផលិតវីដេអូនៅលើ social media របស់គាត់ជាពិសេសគឺវីដេអូដែលគាត់សម្រាប់ដាក់នៅលើ YouTube channel របស់គាត់នៅលើ Facebook page របស់គាត់តើគាត់ focusគាត់ផ្ដោតទៅលើ audience ទៅលើ viewer ប្រភេទណាតើ viewer ប្រភេទណាដែលពួកគេចូលចិត្តមើលវីដេអូរបស់គាត់មកដល់សំណួរទី3នេះខ្ញុំចង់លើកជាកន្លឹះមួយជាចំណុចទូចមួយសម្រាប់អ្នកនរគ្នាប្រហែលជាអ្នកនរគ្នាអ្នកខ្លះគាត់មានជំនាញនឹងហើយប៉ុន្តែខ្ញុំគ្រាន់តែរំលឹកទៅអ្នកនរគ្នាខ្ញុំចង់ឲ្យអ្នកនរគ្នារៀនចេះមើលមនុស្សនៅពេលដែលអ្នកនរគ្នាជួបជាមួយនរណាម្នាក់អ្នកនរគ្នាត្រូវអង្កេតមើលចំណុចខ្លាំងចំណុចខ្សោយរបស់គាត់តើគាត់មានចំណុចខ្លាំងអីតើគាត់មានចំណុចខ្សោយអីការជជែកគ្នាក៏ដូចគ្នាគ្រាន់តែឆាតនៅក្នុង comment នៅក្នុង channel របស់បងប្អូនក្តី comment នៅក្នុង page របស់បងប្អូនក្តីបងប្អូនអាចស្វែងយល់ពីទឹកចិត្តរបស់គាត់តើគាត់ចង់បានអីគាត់មានចំណុចពិសេសអីគាត់ឆ្ងល់អីបាទយើងសិក្សារៀនសូត្រពី audience ពី viewer របស់យើងម្នាក់ទាញទៅនឹងចំណុចនេះខ្ញុំចង់ឲ្យអ្នកនរគ្នាពេលដែលជួបមុខមនុស្សក្តីជជែកជាមួយមនុស្សក្តីខ្ញុំចង់ឲ្យអ្នកនរគ្នាសង្កេតឃើញថាតើគាត់មានចំណុចពូកែអីតើគាត់មានចំណុចខ្សោយអីហើយយើងនឹងរៀនសូត្រពីចំណុចខ្លាំងនិងចំណុចខ្សោយរបស់គាត់អ្នកនរគ្នាដឹងថាអ្នកដែលចេះមើលមនុស្សគឺជាអ្នកពូកែប៉ុណ្ណាទេអ្នកនរគ្នាចាប់ដើមរៀនសូត្រមើលមនុស្សចាប់ពីពេលនេះតទៅអ្នកនរគ្នានឹងក្លាយជាអ្នកដែលខ្លាំងអ្នកនរគ្នានឹងក្លាយជាមនុស្សដែលពូកែអ្នកនរគ្នាដឹងថាអ្នកដែលជោគជ័យធំ channel YouTube ដែលជោគជ័យធំភាគច្រើនគឺគាត់យល់ចិត្ត audience របស់គាត់យល់ចិត្ត viewer របស់គាត់ដូចគ្នានៅក្នុងសង្គមខាងក្រៅតើតែយើងចេះមើលមនុស្សទើបយើងជាមនុស្សដែលពូកែអូខេអញ្ចឹងត្រឡប់មកវិញនិយាយអំពីសាច់រឿងរបស់យើងសំណួរទាំង3នេះគឺជា tip ទាំង3គឺជាគន្លឹះទាំង3ដែលធ្វើឲ្យ channel social media របស់បងប្អូនដូចជា YouTube និង Facebook អាច grow ឬអាចមិន grow ដោយសារតែរឿង3នេះអញ្ចឹងខ្ញុំលើកយកសំណួររបស់បងប្អូនទាំង3នេះបាទខ្ញុំអធិស្ឋានខ្ញុំភ្លេច channel របស់បងប្អូនទាំង3ដែរហើយដោយសារតែសំណួរនេះល្អពេកបាទសំណួរទាំង3ហ្នឹងអញ្ចឹងសំណួរទី1ក៏ដូចជាគន្លឹះទី1សម្រាប់បងប្អូនទាំងអស់គ្នាដែលគាត់សួរថាតើនៅពេលដែលគាត់ប្រើប្រាស់ YouTube ផងគាត់ប្រើប្រាស់ Facebook page ផងគាត់ប្រើប្រាស់ Instagram ផងគាត់ប្រើប្រាស់ LinkedIn ផងតើធ្វើយ៉ាងណាឲ្យ channel របស់គាត់ក្តីឲ្យ page របស់គាត់ក្តីណាឲ្យ social media របស់គាត់ទាំងអស់ហ្នឹងគឺ grow ទាំងអស់នៅពេលដែលគាត់ផលិតបានវីដេអូមួយគាត់ដាក់ទៅទាំងនឹងsocial media របស់គាត់ទាំង3ខ្ញុំសូមជម្រាបបងប្អូនថាបើសិនជាបងប្អូនដាក់ទៅក្នុង social media របស់បងប្អូនទាំងអស់គឺបងប្អូនមិនជោគជ័យទេមូលហេតុអីបានខ្ញុំនិយាយថាមិនជោគជ័យកាលណាបងប្អូនធ្វើច្រើន social media អារម្មណ៍របស់បងប្អូនអត់បាន focus ទេអារម្មណ៍របស់បងប្អូនអត់បានផ្ដោតទៅលើ audience របស់បងប្អូននៅក្នុង social media ណាមួយច្បាស់លាស់ទេខ្ញុំលើកឧទាហរណ៍ថានៅក្នុង YouTube channel viewer របស់បងប្អូនប្រភេទផ្សេងនៅក្នុង Facebook page viewer របស់បងប្អូន audience របស់បងប្អូនប្រភេទផ្សេងមានវ័យផ្សេងអញ្ចឹងពេលដែលបងប្អូនផលិតវីដេអូមួយហ្នឹងសម្រាប់ channel YouTube បងប្អូនយកទៅអាប់នៅក្នុង page Facebook នោះដែលធ្វើឲ្យបញ្ហារបស់បងប្អូនកើតឡើងអត់មាន view ធ្លាក់ចុះបាទធ្លាក់ពេលខ្លះបងប្អូនវល់ក្នុងការធ្វើអត់បានផ្ដោតអារម្មណ៍អត់បានយល់
អារម្មណ៍ថាតើ viewer របស់បងប្អូនចង់បានអីទេអញ្ចឹងធ្វើឲ្យការផ្ដោតអារម្មណ៍របស់បងប្អូនទៅលើអ្វីមួយគឺធ្លាក់ចុះអញ្ចឹង channel ក្តី social media របស់បងប្អូនមួយណាក៏អត់ grow ដែរជំរើសដែលល្អបំផុតរបស់ខ្ញុំដែលខ្ញុំផ្ដល់យោបល់សម្រាប់បងប្អូនថ្ងៃនេះបងប្អូនប្រើតែមួយ platform បានហើយបងប្អូនប្រើ social media តែមួយសិនបានហើយនៅពេលដែលវាជោគជ័យមួយហើយមាន 100k sub ហើយចាំបងប្អូនទៅបង្កើត page បន្តទៀតឬក៏បងប្អូនណាដែលកំពុងតែធ្វើ page ហើយសូមបងប្អូនបន្តធ្វើ page របស់បងប្អូនឲ្យវា grow សិនទៅដល់100ឬ 200k follow សិនចាំបងប្អូនបកមកធ្វើ YouTube ម្ដងមួយឡើងវិញសូមកុំមិចចូលគ្នាសូមកុំធ្វើម្ដងច្រើន platform សូមកុំធ្វើម្ដងច្រើន social media ខ្ញុំសូមបញ្ជាក់ថា social media នឹងឯងគឺជា YouTube គឺជា Facebook គឺជា Instagram LinkedIn ទាំងអស់ហ្នឹងគឺគេហៅថាជា social media គឺកន្លែងសម្រាប់ចែកព័ត៌មានប៉ុន្តែបើយើងនិយាយពាក្យថា platform បានន័យថារូបរាងរបស់វាឧទាហរណ៍ YouTube មាន platform ផ្សេងទៅ Facebook មាន platform ផ្សេងទៅអាហ្នឹងយើងប្រើពាក្យថា platform អញ្ចឹងខ្ញុំចង់ឲ្យអ្នកនរគ្នាប្រើតែមួយ platform សិនបានហើយណាប្រើតែមួយ platform សិនបានហើយហ្នឹងគឺជាចំណុចទី1ដែលខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាគួរតែធ្វើ YouTube មុនដើម្បីឲ្យ YouTube ជោគជ័យហើយចាំអ្នកទាំងអស់គ្នាទៅបន្តនៅក្នុង Facebook page បន្តទៀតចំណុចទី2មាន comment មួយចំនួនគាត់សួរថាគាត់រក skill អត់ឃើញអត់ដឹងថាខ្លួនឯងប្រកែអីទេដូចវីដេអូមុនដែលខ្ញុំបានបង្ហាញអ្នកទាំងអស់គ្នាអញ្ចឹងគឺខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នារកចំណុចខ្លាំងរបស់អ្នកទាំងអស់គ្នារៀងខ្លួនទេពកោសល្យរបស់អ្នកទាំងអស់គ្នាយកមកថតជាវីដេអូដើម្បី upload ទៅឧទាហរណ៍អ្នកទាំងអស់គ្នាប្រកែខាងឡានគ្រឿងឡានអ្នកទាំងអស់គ្នាថតពីសកម្មភាពជួសជុលឡានរបស់អ្នកទាំងអស់គ្នាហើយ upload ទៅអ្នកទាំងអស់គ្នាប្រកែដាំស្លថតអំពីសកម្មភាពដាំស្លរបស់អ្នកទាំងអស់គ្នា upload ទៅអ្នកទាំងអស់គ្នាប្រកែខាងលេង game អញ្ចឹងអ្នកនរគ្នាថតសកម្មភាព game របស់អ្នកនរគ្នាលោក upload ឡើងទៅនេះគឺជា skill របស់អ្នកនរគ្នា skill របស់អ្នកនរគ្នាអ្នកនរគ្នារៀនសូត្រអីអ្នកខ្លះគាត់អត់មាន skill ពីកំណើតមកទេប៉ុន្តែនៅពេលដែលគាត់ចាប់ដើមរៀននៅក្នុងមហាវិទ្យាល័យគាត់មាន skill របស់គាត់អ្នកខ្លះគាត់ជាងភ្លើងគាត់អាចសិក្សាបង្ហាញពីរបៀបតភ្លើងអ្នកខ្លះគាត់គ្រូគណិតវិទ្យាគាត់អាចបង្ហាញពីទេពកោសល្យគណិតវិទ្យាអ្នកខ្លះគាត់ច្បាប់គាត់អាចចូលមកពន្យល់ពីច្បាប់ភូមិបាលនិយាយពីអីខ្លះអញ្ចឹងគាត់អាចលើកអំពីបញ្ហាច្បាប់យកមកបកស្រាយអញ្ចឹងចំណុចនេះខ្ញុំចង់ឲ្យអ្នកនរគ្នាទៅរកឆ្កឹះរកកន្លឹះមកវិញថាអ្នកនរគ្នារាល់ថ្ងៃហ្នឹងពូកែអី skill របស់អ្នកនរគ្នាជំនាញរបស់អ្នកនរគ្នាបើអ្នកនរគ្នារកពីកំណើតមកអត់ឃើញទេនោះអ្នកនរគ្នាកំពុងតែរៀនពីអីសប្តាហ៍ថ្ងៃនេះកំហុសរបស់ YouTuber ភាគច្រើនគឺគាត់ធ្វើ content general បានន័យថាស្អីក៏គាត់ថតដែរដើរលេងក៏គាត់ថតដាក់ channel របស់គាត់លេង game ក៏គាត់ដាក់ channel របស់គាត់ troll ក៏គាត់ដាក់ channel របស់គាត់អញ្ចឹងធ្វើឲ្យអារម្មណ៍របស់ audience អារម្មណ៍របស់ viewer ហ្នឹងគឺបែកឆ្វេងបែកស្ដាំហើយអត់ដឹងថាតើ channel ហ្នឹងផ្ដោតទៅលើអ្វីឲ្យច្បាស់លាស់ហើយអត់ដឹងថា channel ហ្នឹងផ្ដល់នៅតម្លៃអីឲ្យច្បាស់លាស់ដល់គាត់ទេអញ្ចឹង channel របស់អ្នកទាំងអស់គ្នាដូចគ្នាណាអ្នកទាំងអស់គ្នាត្រូវរៀបចំនិងកែប្រែសម្រួល channel របស់អ្នកទាំងអស់គ្នាឡើងវិញបង្ហាញនៅអ្វីដែលជាជំនាញរបស់អ្នកទាំងអស់គ្នាទៅកាន់ viewer អ្នកទាំងអស់គ្នាមើលឧទាហរណ៍មក channel របស់ខ្ញុំស្រាប់ហើយខ្ញុំកំពុងតែបង្ហាញអ្នកទាំងអស់គ្នាខ្ញុំកំពុងតែបង្រៀនអ្នកទាំងអស់គ្នាខ្ញុំកំពុងតែនាំផ្លូវអ្នកទាំងអស់គ្នាខ្ញុំកំពុងតែដោះស្រាយបញ្ហារបស់អ្នកទាំងអស់គ្នាអាហ្នឹងបានគេហៅថាជា skill ជាជំនាញខ្ញុំយល់អារម្មណ៍របស់អ្នកទាំងអស់គ្នាពេលអ្នកទាំងអស់គ្នាធ្វើ content general បន្តិចដើរលេងទៅបន្តិចលេង game ទៅបន្តិច game ហ្នឹងក៏វាមានច្រើនទៅទៀតមានអាទាត់បាល់ទៅមានអាប៉ណ្ណាំងឡានទៅមានបោះផ្ទះមានអីចឹងសកម្មភាព general ទូទៅចឹងពេកខ្ញុំយល់ថាអ្នកនរគ្នាចង់បាន audience ច្រើនចង់បាន audience គ្រប់ប្រភេទប៉ុន្តែស្មើនឹង0បើអ្នកនរគ្នាធ្វើអញ្ចឹងគឺស្មើនឹង0អ្នកនរគ្នាសម័យមើលថានៅពេលដែលអ្នកនរគ្នាចូលទៅកាន់បណ្ណាល័យតើអ្នកនរគ្នាទៅរកអីអ្នកនរគ្នាទៅមើលសភៅមកបណ្ណាល័យហ្នឹងឬអ្នកនរគ្នាទៅរកសភៅដែលឯកទេសរបស់អ្នកនរគ្នាឬអ្នកនរគ្នាទៅចូលចិត្តទៅមើលសភៅផ្នែកវិទ្យាសាស្ត្រឬផ្នែក Science ឬភូមិវិទ្យាអ្នកនរគ្នាត្រូវសួរខ្លួនឯងថាតើអ្នកនរគ្នាកំពុងតែរៀនពីអ្វីអ្នកនរគ្នាកំពុងតែពូកែអ្វីអ្នកនរគ្នាមានជំនាញអ្វីអ្នកនរគ្នាចេះអីច្រើនជាងគេអ្នកនរគ្នាយកវាមកថតដើម្បី share ដើម្បីបង្រៀនមនុស្សផ្សេងទៀតដើម្បីចែករំលែកទៅកាន់មនុស្សផ្សេងទៀត
ដើម្បីចែករំលែកទៅកាន់ viewer របស់បងប្អូនផ្សេងៗទៀតធ្វើយ៉ាងណាឲ្យគាត់បានយល់ដឹងបានចេះដឹងតាមរយៈការចែករំលែកនៅជំនាញរបស់អ្នកទាំងអស់គ្នាគន្លឹះទី3ក៏ដូចជាសំណួរទី3ដែលមានប្អូនម្នាក់ហ្នឹងគាត់សួរធ្វើយ៉ាងណាយើងអាចដឹងនិងទាក់ទាញនៅ audience របស់យើងមួយក្រុមមួយសហគមន៍ណានោះដែលគាត់មានចំណូលចិត្តមើលវីដេអូរបស់យើងធ្វើយ៉ាងណាឲ្យវីដេអូរបស់យើងមានតម្លៃនោះមានគុណតម្លៃសម្រាប់ពួកគាត់នេះជាសំណួរដែលចាក់ដោតមែនទែនហើយជាសំណួរដែលខ្ញុំបកស្រាយថ្ងៃនេះចំណុចទី1ដែលខ្ញុំបានលើកឡើងមកវិញគឺទី1បងប្អូនធ្វើតែ YouTube មួយសិនបានហើយឲ្យជោគជ័យធ្វើតែមួយ platform សិនបានហើយឲ្យជោគជ័យចំណុចទី2បងប្អូនត្រូវតែបង្ហាញនៅជំនាញឯកទេសរបស់បងប្អូនទេពកោសល្យរបស់បងប្អូន skill របស់បងប្អូនអ្វីដែលបងប្អូនចេះអ្វីដែលបងប្អូនបានរៀនដើម្បីចែករំលែកទៅកាន់ viewer ជួយទៅកាន់ viewer របស់អ្នកទាំងអស់គ្នាដែលគាត់ត្រូវការជំនួយហើយមកមើលវីដេអូរបស់អ្នកទាំងអស់គ្នាដើម្បីដោះស្រាយនៅបញ្ហារបស់គាត់អញ្ចឹងចំណុចទី3ធ្វើម៉េចយើងអាចក្តោបយើងអាចតាក់ទាញនៅ audience ពិតប្រាកដច្បាស់លាស់ណាមួយមកយើងហើយធ្វើយ៉ាងណាដើម្បីឲ្យវីដេអូរបស់យើងមានគុណតម្លៃសម្រាប់គាត់កន្លែងហ្នឹងក៏សំខាន់ណាស់ដែរទាំងអស់គ្នាត្រូវដឹងថាអ្នកនរគ្នាធ្វើវីដេអូគឺសម្រាប់សហគមន៍មួយមិនមែនសម្រាប់មនុស្សទូទៅទេបើអ្នកនរគ្នាចង់បានមនុស្សទូទៅស្មើនឹង0ចំណុចទី3នេះអ្នកទាំងអស់គ្នាត្រូវបង្ហាញជំនាញរបស់អ្នកនរគ្នាដើម្បីដោះស្រាយបញ្ហារបស់គាត់អ្នកដែលចូលមកមើល channel របស់យើងគាត់នឹងមានបញ្ហារបស់គាត់ត្រូវការដំណោះស្រាយតើអ្នកនរគ្នាបានចេញវីដេអូដោះស្រាយបញ្ហាចំពោះ viewer របស់អ្នកនរគ្នាទេចំពោះ audience របស់អ្នកនរគ្នាទេចំពោះ subscriber របស់អ្នកនរគ្នាទេខ្ញុំកន្លែងនេះខ្ញុំមិនមែននិយាយចំពោះ channel ណាមួយប៉ុន្តែខ្ញុំចូលទៅមើល channel បងប្អូនជាច្រើនដែល comment នៅខាងក្រោមវីដេអូរបស់ខ្ញុំហ្នឹងខ្ញុំចូលទៅមើលហាក់ដូចជាអត់មានគុណតម្លៃអីសោះហាក់ដូចជាមិនមានផ្ដល់ផលប្រយោជន៍សម្រាប់អ្នកមើលសោះបងមកដល់កន្លែងនេះបងប្អូននឹងឆ្ងល់ទៀតថាតើផ្ដល់ផលប្រយោជន៍សម្រាប់អ្នកមើលហ្នឹងយ៉ាងម៉េចទៅលោកគ្រូខ្ញុំលើកឧទាហរណ៍ថា channel របស់ខ្ញុំមួយដែលកំពុងតែនិយាយនេះដែលកំពុងតែចែករំលែកទៅអ្នកនរគ្នានេះខ្ញុំកំពុងតែដោះស្រាយបញ្ហាឲ្យអ្នកនរគ្នាខ្ញុំកំពុងតែលើកទឹកចិត្តឲ្យអ្នកនរគ្នាអញ្ចឹងអាហ្នឹងដែលអ្នកនរគ្នាមើលវីដេអូរបស់ខ្ញុំណាអាហ្នឹងដែលអ្នកនរគ្នាចុច subscribe channel របស់ខ្ញុំអញ្ចឹងអ្នកនរគ្នាត្រូវសួរខ្លួនឯងទៀតថាតើ content របស់អ្នកនរគ្នាផ្ដល់ការកំសាន្តឲ្យ viewer របស់អ្នកនរគ្នាសើចទេតើ content របស់អ្នកទាំងអស់គ្នាបានបង្រៀនពួកគាត់ឲ្យរីកចម្រើនរឿងអ្វីមួយទេតើ content របស់អ្នកទាំងអស់គ្នាវីដេអូរបស់អ្នកទាំងអស់គ្នាផ្ដល់នូវព័ត៌មានដល់ពួកគាត់ទេតើ content របស់អ្នកទាំងអស់គ្នាផ្ដល់ចំណេះដឹងឲ្យពួកគាត់ទេតើ content របស់អ្នកទាំងអស់គ្នាអាចដោះស្រាយបញ្ហានិងលើកទឹកចិត្តពួកគាត់បានទេអ្នកទាំងអស់គ្នាកំពុងតែកសាងសហគមន៍មួយខ្ញុំចង់និយាយថាម្ចាស់ channel មួយគឺជាអ្នកដឹកនាំបើអ្នកទាំងអស់គ្នាបង្ហាញផ្លូវគេខុសនោះអ្នកទាំងអស់គ្នានឹងបរាជ័យហើយឧទាហរណ៍អ្នកទាំងអស់គ្នាចេញ fake news ព័ត៌មានអត់ពិតគេមើលតែម្ដងគេថាអូ channel ហ្នឹងព័ត៌មានអត់ពិតអញ្ចឹងគេ unsubscribe ឃើញទេហ្នឹងបានន័យថាដឹកនាំគេអត់ត្រឹមត្រូវអញ្ចឹងចំណុចទី3នេះអ្នកទាំងអស់គ្នាត្រូវដឹងថាតើ channel របស់អ្នកទាំងអស់គ្នាវីដេអូរបស់អ្នកទាំងអស់គ្នាផ្ដល់នៅគុណតម្លៃអីខ្លះដល់អ្នកមើលអញ្ចឹងខ្ញុំសរុបមកវិញថ្ងៃនេះខ្ញុំនិយាយអំពី tip 3បាទទី1ខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាប្រើ single platform ប្រើ YouTube មុនគេទី2ខ្ញុំចង់ឲ្យអ្នកនរគ្នាបើសិនជាអ្នកនរគ្នារកជំនាញរកចំណុចខ្លាំងរបស់អ្នកនរគ្នាឬរកទេពកោសល្យអ្នកនរគ្នាអត់ឃើញទេអ្នកនរគ្នាកំពុងតែរៀនអីនៅសាលាអ្នកនរគ្នាថតវាមកដើម្បីដោះស្រាយបញ្ហាមនុស្សទូទៅតែខ្ញុំបានលើកឧទាហរណ៍ថាបើអ្នកនរគ្នាកំពុងរៀនម៉ាត់អញ្ចឹងអ្នកនរគ្នាដោះស្រាយសម័យកាលអីមួយអញ្ចឹងទៅថតទៅដើម្បីបង្ហាញពីដំណោះស្រាយហ្នឹងទៅកូនសិស្សជំនាន់ក្រោយៗទៀតអាហ្នឹងគេហៅថាការប្រើប្រាស់ skill របស់យើងចំណុចទី2ចំណែកចំណុចទី3គឺតើអ្នកនរគ្នាបានផ្ដល់នៅប្រយោជន៍អីខ្លះវីដេអូរបស់អ្នកនរគ្នាសម្រាប់ viewer ដែលគាត់កំពុងតែមើលតើអ្នកនរគ្នាដោះស្រាយបញ្ហាអីខ្លះដល់គាត់បានអញ្ចឹងសំណួរចុងក្រោយរបស់ខ្ញុំថ្ងៃនេះគឺតើ platform អីដែលអ្នកទាំងអស់គ្នាចូលចិត្តជាងគេបន្ទាប់ពីមើលវីដេអូរបស់ខ្ញុំនេះការបង្កើត channel YouTube ឬការបង្កើត Facebook page Instagram ឬ LinkedIn អ្នកទាំងអស់គ្នាអាច comment ខាងក្រោមចំណុចចុងក្រោយអ្នកទាំងអស់គ្នាត្រូវចាំថា social media ទាំងអស់គឺសុទ្ធតែជាកន្លែងសម្រាប់ចែករំលែកព័ត៌មានអញ្ចឹងតើអ្នកទាំងអស់គ្នាមានអ្វីសម្រាប់ចែករំលែក audience របស់អ្នកទាំងអស់គ្នា
ហើយ audience ប្រភេទណាដែលអ្នកនរគ្នាត្រូវតែចាប់គាត់ឲ្យបានអ្នកនរគ្នាអាចដោះស្រាយបញ្ហាអីខ្លះឲ្យគាត់បាទអញ្ចឹងវីដេអូរបស់ខ្ញុំថ្ងៃនេះមានប៉ុណ្ណឹងសម្រាប់ចែកម្លែកទៅអ្នកនរគ្នាសង្ឃឹមថា tip ទាំង3នេះគឺជាគន្លឹះបន្ថែមទៀតសម្រាប់ជួយដល់ channel របស់បងប្អូនអ្នកនរគ្នាជួយទៅដល់ page របស់បងប្អូនអ្នកនរគ្នាជួយជាកម្លាំងចិត្តដល់បងប្អូនអ្នកនរគ្នាធ្វើយ៉ាងណាឲ្យបងប្អូនអ្នកនរគ្នាឆាប់រីកចម្រើនប្រសិនបើខ្ញុំអាច magic ដូចរឿងចិនផ្ទេរវិជាគុណខ្ញុំឲ្យទៅអ្នកនរគ្នាខ្ញុំសុខចិត្តផ្ទេរវិជាគុណខ្ញុំទាំងអស់ឲ្យទៅអ្នកនរគ្នាឲ្យទៅអ្នកនរគ្នាអាចសម្រេចគោលបំណងរបស់អ្នកនរគ្នាឲ្យទៅអ្នកនរគ្នាអាចជោគជ័យនៅក្នុង YouTube ជាមួយគ្នាយកលុយពី YouTube យកមកចាយជាមួយគ្នាបាទអញ្ចឹងវីដេអូរបស់ខ្ញុំថ្ងៃនេះមានប៉ុណ្ណឹងអរគុណបងប្អូនអ្នកនរគ្នាដែលតាមដានវីដេអូរបស់ខ្ញុំដល់វែងមួយនេះចាប់ពីចំណុចចាប់ផ្ដើមរហូតដល់ទីបញ្ចប់អរគុណច្រើនយើងនឹងជួបគ្នានៅវីដេអូលើកទឹកចិត្តរបស់ខ្ញុំផ្សេងទៀតដើម្បីជោគជ័យនៃជីវិតរបស់អ្នកនរគ្នានៅវីដេអូបន្តរបស់ខ្ញុំទៀតអរគុណ